យុវជន46ប្រទេសទូទាំងទ្វីបអាស៊ីចេញប្រតិបត្តិការហើយការប្រកួតជម្រុះពានរង្វាន់បាល់ទាត់យុវជនទ្វីបអាស៊ីអាយុក្រោម19ឆ្នាំមានតែ16ប្រទេសប៉ុណ្ណោះដែលមានសិទ្ធិទៅប្រកួតប្រាច់ព្រាត់ឆ្នាំ2020នៅប្រទេសអ៊ូស្បេគីស្ថានកម្ពុជាមានមោទនភាពធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតជម្រុះពូល G ដែលមានកម្ពុជាប្រ៊ុយណេម៉ាឡេស៊ីថៃនិងកោះម៉ារីណាខាងជើង AFC Under 19 Championship 2020 Qualification សូមរងចាំទស្សនាការប្រកួតទាំងនេះពីកីឡាឋានជាតិអូឡាំពិកនៅថ្ងៃទី2ទី4ទី6ទី8នឹងថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019ផ្សាយបន្តផ្ទាល់តាមកញ្ចក់ទូរទស្សន៍ MyTV AFC Under 19 Championship 2020 Qualification បាទមិនត្រឹមតែមានទាំង6គ្រាប់ទេបាទមានទាំងការចេញបាទទស្សនវិជ្ជាផ្សេងៗបាទនេះហើយបាទគឺជាការសម្រុបរបស់កម្ពុជារកបានគ្រាប់ទី1ដោយកីឡាករបាទឈីលៀងបាទបាទក្រាបប្រើជើងឆ្វេងបាទសិទ្ធិការកឡោករបស់អ្នកចាំទីហើយក្រុមកលទី2បាទសិទ្ធិបៃកលាកលលីម៉ាអែលបាទនៅនាទីទី12បាទកន្លែងនេះគឺឡងបាទអ្នកចាំទីគឺគាត់អាចឡើងមកដែរបាទឡើងមិនទាន់ការលូកជើងរបស់លីម៉ាអែលបាទនាទីទី12បាទហើយត្រង់នេះបាទក្របបាល់ទី3បាទគឺធ្វើបានសម្រេចបាទដោយឈីលៀងបាទនេះទីលៀងនេះរងបាន2គ្រាប់អ្នកចាំទីក៏ក្រោបអត់រួចធ្ងន់ពេកបាទហើយក៏ប្រកែករស់អ្នកចាំទីឆ្លោះឆ្លងមកហើយនេះគឺមានពិសេសបាទប្រសិទ្ធភាពនៅទីទី44 44 45 45បូកលោកយ៉ែនម៉ៅបាទគឺជាក្រុមបាល់ដែលលឿនបាទបាទព្រោះថាកន្លងមកអត់ទាន់មានក្រុមបាល់ណាលឿនដូចយ៉ាងហ្នឹងបាទនៅទី45ដល់45បូកយើងបាន3គ្រាប់រួមទាំងបាល់ពេលនាទីផងដែរបាទបាទបាទកន្លែងនេះហើយចំណុចក្រាបបាល់ពីនៃបាទបាទអ្នកដែលសុទ្ធគឺលេខ13លោកយាយម៉ៅជួយបានថាលឹមពិសិដ្ឋវិញទៅតែ2គ្រាប់ទេបាទដុល្លារបាទវុតដុល្លារបាទយ៉ាងមិនដឹងថាបាទលឹមពិសិដ្ឋហើយនឹងទីលៀងក៏ម្នាក់2គ្រាប់បាទហើយគ្រាប់បាល់ទី5បាទចាប់ដើមវគ្គទី2ចូលដល់នាទី83បាទបានចាប់ដើមកម្ពុជាបានរកគ្រាប់បាល់ទី7នេះគឺជាការសុទ្ធប៊ីនឹងចូលទីបាទរបស់កីឡាករខ្សែយុទ្ធបាទហើយក្រោយមកសុទ្ធភាសាទៀតតែត្រូវបានអ្នកចាំទីបាទផ្ទះប៉ះបន្តិចដល់កៅឧត្តមបាទរត់ហើយស្អាតមែនតើបាទប៉ះមកចុងដៃបន្តិចបាទកន្លែងនេះធ្វើឲ្យមិនអាចបញ្ចូលទីហើយក្រោយមកកន្លែងនេះក៏មានអាកម្មភាសាទៀតតែបើបែរជាបុកនឹងជង្គង់បាទក្រោយពីការបញ្ជូនរបស់អានអូនតូចបាទនេះហក់មកចំជង្គង់លោកនៅរោងបាទបាទបានហោះប៉ោងឡើងទៅខាងលើហើយកៅឧត្តមក៏ទៅសុទ្ធពីចំណាយមួយសារទៀតមិននិយាយទៅកៅឧត្តមដូរចូលនៅក្នុងវគ្គទី2សុទ្ធបានច្រើនមែនតើប៉ុន្តែបាល់អត់មានសញ្ញាបាទហើយក្រោយមកកន្លែងនេះសុទ្ធទៅអ្នកចាំទីជួយបានទៀតកៅឧត្តមដដែលបាទគឺឱកាសរបស់កៅឧត្តម4លើកហើយបើថាចូលវិញបាល់នេះគឺអស់ទាស់តែម្ដងបាទហើយក្រោយមកសៀងចាំទីក៏ដូរចូលនៅនាទី87 ហ្នឹងបាទក៏រកក្របបាល់ទី1ដែលជាការចុចផុតដៃអ្នកចាំទីនៅនាទី83បាទចុចតាមបច្ចេកទេសមួយមួយបាទហើយនៅមុខ7ទៅនឹង0ហើយក្រោយមកក៏ក្របបាល់ទី2ក៏បានមកដោយសារបាល់ពេនឹងទីនៅនាទី88ដោយសៀងកាន់ធាបាទសុទ្ធទៅស្ដាំដៃអ្នកចាំទីតែអ្នកចាំទីហក់មិនទាន់ទេបារាអញ្ចឹងបាក់ជួយហើយក្រោយមកទៀតសៀងកាន់ធាក៏បានបន្ថែមក្របបាល់ទី3របស់ខ្លួនដែលជាក្របបាល់ទី9ឲ្យក្រុមជម្រើសជាតិអាយុក្រោម19ឆ្នាំកម្ពុជានាំមុខ9ទល់នឹង0ហើយក៏ជាក្របបាល់ Hattrick របស់សៀងចន្ទាមិនធម្មតាទេបាទបាទ10នាទីជាងរកបាន Hattrick លោកមនោរមគឺជាកំណត់ត្រាមួយដល់